នាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវិសិនបានប្រកាសកាលពីថ្ងៃអង្គារទី12ខែកញ្ញាថានៅត្រីមាសទី4នៃឆ្នាំនេះរដ្ឋាភិបាលនឹងអនុវត្តការផ្អាកសងបំណុលរបស់កសិករដែលការផ្អាកនេះគឺគិតទាំងប្រាក់ដើមនិងការប្រាក់ Hestia Reactive ជីវិតកាន់តែរីករាយកាន់តែរស់រវើគម្រោងនេះនឹងទទួលបានការអនុម័តដោយគណៈរដ្ឋមន្ត្រីក្នុងកិច្ចប្រជុំលើកដំបូងរបស់ខ្លួននៅថ្ងៃពុធទី13ខែកញ្ញាក្រៅពីគម្រោងនេះនៅមានវិធានការបន្ទាន់ផ្សេងទៀតដែលមានគោលបំណងជួយសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាជននិងជំរុញសេដ្ឋកិច្ចទន្ទឹមនឹងការអនុវត្តគម្រោងពញាពេលសមបំណុលនេះលោកសេដ្ឋាសង្កត់ធ្ងន់ថារដ្ឋាភិបាលថៃក៏នឹងលើកកម្ពស់ការចែករំលែកចំណេះដឹងនិងការប្រើប្រាស់បច្ចេកវិទ្យាផងដែរដើម្បីឲ្យកសិករអាចកាត់បន្ថយការចំណាយនិងបង្កើនប្រាក់ចំណូលរបស់ពួកគេការធ្វើកសិកម្មច្បាស់លាស់នឹងការប្រើប្រាស់ជីសរីរាង្គជំនួសឲ្យជីគីមីជីវិធានការដែលកសិករនឹងត្រូវបានលើកទឹកចិត្តឲ្យអនុវត្តលោកក៏បានអះអាងដែរថាការផ្អាកនេះនឹងមិនប៉ះពាល់ដល់ការអនុវត្តរបស់រដ្ឋាភិបាលចំពោះវិន័យសារពើពន្ធទេទោះបីជាយ៉ាងណាក៏ដោយបើយោងតាមប្រភពពីក្រសួងហិរញ្ញវត្ថុការផ្អាកសងបំណុលនេះនឹងដំណើរការរយៈពេល3ឆ្នាំប៉ុន្តែសម្រាប់តែកសិករខ្នាតតូចដែលមានចំនួនប្រាក់កម្ចីមិនលើសពី1,000,000 បាតក្នុងម្នាក់ប៉ុណ្ណោះ